អើយហើយពួកគេតាណាហ្នឹងទេទៅមិនលើកសោះចឹងវៃហើយថៃបណ្ណាតាមខ្ញុំហ្នឹង ម៉ែឥឡូវហ្នឹងអតិថិជនកំងអវ៉ាន់យើងដល់កហើយនេះហើយគេខំមកឡើងពេញហ្នឹងយកដឹងត្រូវធ្វើមិនហីម៉ែ ហើយខ្ញុំបានទេទៅពួកគេតាប៉ុន្តែមិនដឹងថាគេបើកឡានដល់ណាទេនេះគេអត់លើកទូរស័ព្ទផង មេតេមកប្រោយ អាឡូ អាឡូមិនសួរមេ អឺហើយមិនបានលើកទូរស័ព្ទខ្ញុំចឹង អូជាស្រ័យផងមេអើយមិនឲ្យបានលេខទូរស័ព្ទដោយសារតែអឺឥឡូវឡានវាកំពុងតែខូចនេះហើយដោយសារតែយើងដឹកអីវ៉ាន់វាច្រើនផងទៅមកទៅមកហើយផ្លូវឆ្ងាយផងឥឡូវខ្ញុំដល់ហើយបងមេនៅមុខហ្នឹងមេ អឺឆាប់មកលឿនមកឥឡូវភ្ញៀវកំពុងតែចាំច្រើននេះហើយក៏ប៉ុន្តែខ្ញុំគួរតែប្រើប្រាស់ជាមួយនឹងប្រេងម៉ាស៊ីនណាដែលមានគុណភាពល្អហើយឥឡូវនេះចប់បណ្ដោយភ្ញៀវកំពុងចាំច្រើនផងហើយគ្នាយើងមានស្គាល់ប្រេងណាដែលល្អអត់ដែលជួយដល់ម៉ាស៊ីនឡានយើងណា ខ្ញុំដឹងម៉ែគឺប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ា ខ្ញុំសូមណែនាំប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ាវាស័ក្តិសមសម្រាប់ឡានដឹកទំនិញដែលមានបទពិសោធន៍សន្សំសំចៃប្រេងឥន្ធនៈច្រើនជាង20ឆ្នាំ មែនអីខ្ញុំធ្លាប់ឮគេនិយាយច្រើនដែរពីប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ាហ្នឹងពីមុនមកហើយជួយប្រាប់ខ្ញុំបន្ថែមទៀតបានអត់ បានតាមមេប្រេងម៉ាស៊ីនហ្នឹងគឺវាជួយកាត់បន្ថយការសឹកកកិតហើយមិនតែប៉ុណ្ណោះហើយជួយឲ្យម៉ាស៊ីនដំណើរការបានល្អបើកបរបានយូរអង្វែងហើយនៅជួយសន្សំសំចៃប្រេងឥន្ធនៈនិងការពារមិនឲ្យមានច្រេះឬកំណកផ្សេងផ្សេងៗនៅក្នុងម៉ាស៊ីនទៀតនិយាយរួមទៅបើកបរបានស្រួលហើយជួយសន្សំសំចៃលុយលើការជួសជុលហើយប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ាត្រូវបានធ្វើតេស្តសាកល្បងនិងរថយន្តក្រុងធំៗច្រើនជាង200ដងនៅជុំវិញពិភពលោកទៀតផង អាខ្ញុំយល់ហើយឥឡូវនេះវ៉ាវពូណោមហើយអាជីវកម្មខ្ញុំពេលនេះគឺថារីកចម្រើនខ្លាំងណាស់អត់មានរាំងស្ទះអីទេគឺថាប្រាក់ចំណេញវិញគឺថាគួរសមដែរហើយអត់មានបារម្ភរឿងបញ្ហាខូចឡាននាំឲ្យរាំងស្ទះដល់អាជីវកម្មខ្ញុំទេគឺថា the best តែម្ដងរលូនតែម្ដងអត់មានទៅចំណាយលុយទៅជួសជុលទៅអីដូចមុនទេតាំងពីយើងបដូរមកប្រើប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ានេះមកគឺថាការងារខ្ញុំគឺថា smooth ល្អតែម្ដងហើយមិនតែប៉ុណ្ណោះហាប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ាហ្នឹងគឺថាត្រូវណាស់ស័ក្តិសមណាស់សម្រាប់រថយន្តធំធំឬមួយក៏អាជីវកម្មដូចខ្ញុំអីគឺថា the best តែម្ដងពូណំ មិនថាតែមេទេសំបីខ្ញុំអ្នកបើកឡាននេះក៏បើកដោយទំនុកចិត្តនិយាយទៅគឺបើក smooth តែម្ដងគឺតាន់ពេលតាន់វេលាអត់បារម្ភថាខ្លាចខូចតាមផ្លូវទេតំណែងដឹកដោយសុវត្ថិភាពតែម្ដង វ៉ាវអស្ចារ្យមែនទែនពូណំ ម៉ាស៊ីនរត់ឡើង smooth ជាងមុនឆ្ងាយណាស់ ហ្នឹងហើយអញ្ចឹងខ្ញុំសូមណែនាំប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ាទៅកាន់បងបងដែលគាត់ជាអ្នកដឹកដីដឹកសាច់ដឹកទំនិញធំធំនិងម្ចាស់អាជីវកម្មទាំងអស់ទូទាំងប្រទេសកម្ពុជាដើម្បីទទួលបានបទពិសោធន៍ដ៏ល្អដូចខ្ញុំដែរបងបងទាំងអស់គ្នាអាចធ្វើការរកទិញបានប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ានៅតាមបណ្ដាស្ថានីយ៍ Total Energy ឬយានដ្ឋានដែលមានស្លាកសញ្ញា Total Energy និងនៅតាមយានដ្ឋានជួសជុលរថយន្តដែលនៅជិតអ្នកទាំងអស់គ្នាប្រេងម៉ាស៊ីនរ៉ូប៊ីយ៉ារបស់ Total Energy គឺជាដៃគូអាជីវកម្មប្រចាំថ្ងៃរបស់អ្នក។